ថ្ងៃនេះថ្ងៃទី24ខែ3ឆ្នាំ2026រៀបអីវ៉ាន់ឲ្យភ្ញៀវមួយឈុតទៀតហើយនេះគាត់កក់លុយហើយឥឡូវខ្ញុំធ្វើតេស្តអីតាំងស្រមែលអីហើយអស់ហើយឥឡូវចាក់ល្ងាចហ្នឹងត្រូវដាក់ផ្ញើឲ្យគាត់អឺហើយតួ Factor នេះដូចជានៅសល់តែមួយដើមទេតម្លៃ640ហ្នឹងអឺចិត្តដាច់ស្តុកទៀតហើយចិត្តអស់ទៀតហើយចេញមូតវឺតយើងចង់រៀប អីវ៉ាន់លេងគោលដៅឆ្ងាយព្រោះថាសិតអីវ៉ាន់នេះសិតខ្ញុំយកធ្លាប់យកទៅធ្វើតេស្តហើយអស់ហើយហើយមានគោលដៅដូចវីដេអូខាងក្រោមខ្ញុំបង្ហោះហ្នឹងមានគោលដៅ100ជាង100 100ជាងចឹងតាមទឹកដៃយើងលេងដែរហើយរបស់នេះគឺសិតតែរបស់រៀនលេងដៃថ្មីហើយខ្ញុំនឹងដាក់វីដេអូនៅខាងចុងវីដេអូពីរបៀបអឺដាក់បញ្ចូលគ្រាប់នៅក្នុងបង់របៀបស្រែស្រមែលរបៀបយើងលេង ស្រមែលអត់លេងคลิกទេយើងលេងចំណាំកម្មវាប្រហែលអីប្រហែលអីចឹងខ្ញុំប្រាប់នៅក្នុងខាងអើខាងចុងវីដេអូអញ្ចឹងយើងមើលខាងចុងវីដេអូទៅយើងយល់ហើយហើយពេលណាយើងចេះលេងมันវាស្រួលបាទពេលណាយើងដឹងតិចនិចនៃការលេងអញ្ចឹងវាលេងទៅទៅតែយើងស្រួលលេងថែមទៀតហើយ នេះប្រដាប់បោះចងាយតែតួនេះក៏អត់យកប្រដាប់បោះចងាយទេតែគាត់ថាចង់បញ្ជាក់ថាបើសិនជាមានប្រដាប់បោះចងាយនេះមួយទៀតគឺអែមយើងដឹងថាគោលដៅវាប៉ុន្មានម៉ែត្រប៉ុន្មានម៉ែត្រអញ្ចឹងណាអញ្ចឹងតើ highlight ទេមកថាភ្ញៀវគាត់ត្រូវការអឺគាត់ទិញទៅមកថាក៏អត់ត្រូវការទេក៏គាត់លេងធម្មតាចុះគាត់លេងស្មានទៅក៏បានដែរតែតើថាស្មានយើងលេងបានគោលដៅចិត្តចិត្តចឹងណាតែមកថាយើងមានប្រដាប់វាស់ទេវាច្បាស់ជាងវាច្បាស់ជាងស្មាន អឺមានតែប៉ុណ្្នឹងឯងព្រោះថាត្រូវរៀបចំដាក់ឲ្យគាត់ហើយងាកហ្នឹងហើយមួយថ្ងៃនេះគឺចេញរហូតពីថ្ងៃនេះទុំចេញពីថ្ងៃទី20ចេញម្សិលមិញម្ដើមហើយថ្ងៃនេះទៅចេញម្ដើមទៀតហើយហើយគាត់ទុកចិត្តហើយគាត់តាមដាននៅក្នុង YouTube របស់ខ្ញុំអញ្ចឹងគាត់ទុកចិត្តគាត់ chat មកតែប៉ុន្មានម៉ាត់គាត់ឲ្យរៀបឲ្យគាត់ហើយឥឡូវខ្ញុំរៀបឲ្យគាត់រួចអស់ហើយអញ្ចឹងខ្ញុំដាក់ផ្ញើឲ្យគាត់លើហើយបាទអរគុណជម្រាបលា អឺវីដេអូនេះក៏សម្រាប់យើងសេរីសម្មែលយើងមុននឹងយើងចង់មូលវាសេរីសម្មែលយើងហោតវាឡើងលើសិនហើយយើងមូលមកស្វែងទៅស្ដាំព្រោះតានេះខ្ញុំសេរីអឺបោកឲ្យភ្ញៀវហើយហើយអញ្ចឹងខ្ញុំតយកមកបញ្យលប្រាប់អ្នកដៃថ្មីដែរអីចឹងណាគាត់អត់ទាន់ចេះលេងពេលណាយើងមូលវាមកស្វែងមូលវាមកស្វែងចេះ ស្វែងដៃខ្សែរ៉ាដាបោកវានេះអាកន្លែងបោកចំពាក់កណ្ដាលវាហ្នឹងគឺវាចុះក្រោមរត់ចុះក្រោមវារត់មកចុះក្រោមអឺហើយបើយើងមូលអឺមូលវាទៅខាងស្ដាំចេះមូលវាមកខាងស្ដាំដៃខ្សែរ៉ាដាបោកវានេះវាឡើងទៅលើហ្នឹងសម្រាប់ស្រែលើក្រោមអាខាងលើនេះអានេះភ្លើងមិនយើងមិននិយាយទេភ្លើងវាណាហើយខាងស្វែងនេះយើងហូតចេញមកចេះមកយើងហូតផ្លាច់ចេះមកយើងមូលមកខាងស្វែងនេះមូលមកក្រោយយើងមើលពីក្រោយយើងមើលចេះទៅដូចមូលមកខាងក្រោយតែយើងមើលចំចេះទៅគឺមូលមកខាងស្វែងដៃ1 2 3 4 5យើងមូលមកខាងស្វែងអញ្ចឹងខ្សែរ៉ាដាវាហ្នឹងវារត់ទៅស្វែងយើងមូលទៅខាងស្ដាំមូល1 2 3 4 5ខ្សែរ៉ាដាវារត់ទៅខាងស្ដាំហើយបោកវាហ្នឹងគឺរត់ទៅខាងស្ដាំអញ្ចឹងសម្រាប់ស្រែសម្មែលមានតែប៉ុណ្្នឹងឯងហើយកន្លែងនេះស្រែសម្រាប់ច្បាស់អឺច្បាស់គោដៅប៉ុន្មានអីប៉ុន្មានហ្នឹងគឺយើងស្រែកន្លែងក្បាលនេះអឺហើយកន្លែងនេះ zoom វាយើង zoom បាន10ឬក៏12តាមយើងមកលេងតែមកថាសេរីហើយគឺយើងដាក់ zoom ប៉ុណ្ណាយើងលេងប៉ុណ្្នឹងទៅហ្នឹងសម្រាប់សេរីសម្មែលអឺហើយមួយទៀតគឺយើងលេងចំណាំកម្មឧទាហរណ៍ថាយើងដាក់បោកនេះចំកន្លែងបោកនេះសញ្ញាបោកនេះគឺ40ម៉ែត្រយើងបាញ់ទៅ50ម៉ែត្រមើលតើវាធ្លាក់លើកម្មណាឧទាហរណ៍កម្មទី1ឬក៏កម្មទី2 បើថាកម្មទី1យើងយើងចំណាំថាអូកម្មទី2ហ្នឹងគោលដៅ50ម៉ែត្រហើយយើងបាញ់ទៅ60ម៉ែត្រ60ម៉ែត្រតើវាធ្លាក់នៅកម្មណាឧទាហរណ៍ថាកម្មទី3ទី1ទី2ទី3នេះយើងចំណាំថាកន្លែងហ្នឹងគឺ60ម៉ែត្រអញ្ចឹងមករហូតដល់100ម៉ែត្រអញ្ចឹងយើងសម្រាប់សម័យអត់លេងคลิกគឺលេងចំណាំកម្មហើយបើយើងបាញ់ទៅគោលដៅ30វាអាចនឹងឡើងលើនេះព្រោះថាយើងដាក់បោករៀងឆ្ងាយដែរបាក់បោក40ម៉ែត្រឬក៏50ម៉ែត្រអញ្ចឹងតាមយើងលេងយើងអ្នកលេងខ្លួនឯងទេយើងចង់ដាក់បោកប៉ុន្មានក៏បានដែរយ៉ាងឧទាហរណ៍ថាអូយើងបាញ់30ម៉ែត្រវាអាចនឹងនៅកម្មខាងលើបោកនេះវិញនៅ30ម៉ែត្រហ្នឹងសម្រាប់យើងលេងចំណាំកម្មអឺហើយរបៀបដាក់ក្របវាគឺយើងតបវល់ចេះមកយើងញុកមកគ្រាប់យើងពវល់ឲ្យផត់ចេះមកយើងដាក់មកគ្រាប់ទៀតយើងពវល់ឲ្យផត់ចេះមកដាក់មកគ្រាប់ទៀតពវល់ឲ្យផត់មកហើយពេលឃើញរុនអញ្ចឹងយើងដាក់គ្រាប់ប៉ុណ្ណឹងមកប្រឡែងមកវាអត់ធ្លាក់ទេវាលែងធ្លាក់ហើយហើយកន្លែងពេលយើងដាក់ចូលបងយើងអាមេឲ្យចេញចេះមកប៉ុណ្ណឹងមកយើងញុកញុកចូលញុកចូលហើយយើងកេះទៅវិញតែចាក់សោវាកន្លែងនេះយើងចាក់ទៅចាក់ចេះទៅគឺឃើញទេវាអត់ទៅទេវាលែងទៅវាអត់ទៅទេវាគៀងបើយើងរុញមកពីខាងនោះមកវិញយើងអាចអាមេបាញ់បានហើយ ឧទាហរណ៍ថាអូយើងយើងអាមេចូលគ្រាប់រួចហើយដូចចេះអាមេអញ្ចឹងវាចូលគ្រាប់ណាយើងបញ្ចូលគ្រាប់រួចហើយតែពេលយើងអត់យើងចង់ប្រឡែងកៃវិញយើងចង់ប្រឡែងកៃវិញយើងតនេះឆ្កឹះអាកន្លែងបងនេះឆ្កឹះឡើងលើទៅចាក់សោបងធម្មតានេះបើកបើកសោមកក្រោមនេះបើកសោយើងឆ្កឹះឡើងលើចេះវាចាក់សោវាចាក់សោវាចាក់សោហើយនៅវាចាក់សោកៃហើយណាហើយវាចាក់សោបងហើយហើយអញ្ចឹងយើងតប្រឡែចេះមកប្រឡែងអាម៉ែចេះមកហើយយើងទប់ដៃចេះយើងទប់ដៃចេះហើយយើងកេះកៃឲ្យវាទៅតាមស្រួលវាអញ្ចឹងទៅអញ្ចឹងបានហើយវាលែងយើងកេះកៃទៅវាលែងចេញគ្រាប់ហើយវាលែងអឺនិយាយរួមទៅអាមកសួរវានៅកន្លែងនេះវាប្រឡែងទៅអស់ហើយអញ្ចឹងវាអត់វាបាញ់អត់ចេញទេណាហើយបើសិនជាយើងចង់បាញ់វិញយើងទៅអាម៉ែជើងមកតែប៉ុណ្្នឹងមកហើយយើងរុញទៅវិញទៅយើងយើងអាចបាញ់បានដែរអាហ្នឹងសម្រាប់យើងពេលណាដែលយើងអាមេហើយបញ្ចូលគ្រាប់អីហើយយើងអត់ចង់បាញ់វាអត់វាអត់ត្រូវគោលដៅយើងអត់ចង់បាញ់អញ្ចឹងយើងអាចធ្វើចឹងបានវាតចាក់សោបងនេះហើយយើងទៅកេះចេះមកប្រឡែងវាទៅតាមស្រួលវាចឹងទៅប៉ុណ្ណឹងបាន។